Đấy lên nhoi đây lên nhoi ôi xoáy chấm tên luôn ជាបាយគឺមកជាសះស្បើយតើទៅធម្មតាបានទេណាមានជំនឿណាមានជំនឿចាជឹកពលហើយមានសុខភាពល្អទៅមកចាប់ជាសះស្បើយពីជំនឿណាមកណាចាអរគុណមកក្រៅ